បាទសួស្តីនេះគឺបង្គំមេទីអាល់ស៊ីនបាទបង្គំមេទីអាល់ស៊ីនឬក៏ភាសាអង់គ្លេសយើងអានថា alkene alkyne alkyne គឺជាបង្គំមេទីមួយដែលកាបូនមានសម្ព័ន្ធ3ជាន់បាទអានឹងគឺអាល់ស៊ីនគេថា hydrocarbon with at least 1 cc trace per mole pi bond is alkyne បាទអញ្ចឹងកពួកអ៊ីដ្រូកាបូនដែលមានយ៉ាងហោចគឺសម្ព័ន្ធ3ជាន់1បាទឬក៏គេហៅថាសម្ព័ន្ធភៃបោននឹងយើងហៅវាថាឬក៏វាគឺជាអាស៊ីនបាទអាស៊ីនគឺបញ្ចប់ទៅដោយអ៊ីនបាទហើយបើសិនជាខ្នែងរបស់វាវិញបើសិនយើងហៅវាជាខ្នែងវិញយើងហៅថាអាល់ឃីនីលបាទអាល់ខុយនីលអាល់ខុយនីលបាទឧទាហរណ៍យើងមានកាបូន3ហើយសម្ព័ន្ធ3ជាន់គឺយើងហៅថា propene ឬបាទ propene ឬក៏យើងហៅគេថា terminal alkene បាទគេថា alkene alkene នេះគឺជា alkene ចុងខ្សែបាទ alkyl ចុងខ្សែ alkyl terminal បាទហើយបើសិនយើងមានកាបូន4ហើយមានសម្ព័ន្ធ3ជាន់អញ្ចឹងនៅលើទីតាំងលេខ2ព្រោះអានេះលេខ1អានេះលេខ2អានេះលេខ3អានេះលេខ4បាទ3អញ្ចឹងនៅតាំងទីតាំងលេខ2យើងត្រូវដាក់ថាទីតាំង2បាទ buoy កាបូន4 in បញ្ជាក់ថាជា alkene ណាអញ្ចឹង2 buoy tin បាទ2 buoy tin ហើយបើសិនយើងមានកាបូនបាទកាបូន1 23 4 5 6 7យើងមានកាបូន7ហើយទីតាំងអាស៊ីននៅលើលេខ3ដូច្នេះយើងអានថា3ដែលសារកាបូនវា7គឺ up tin បាទ3 up tin បាទ3 up tin ហើយអាល់គីនជាមួយនឹងកាបូន1នេះបាទអាកគេហៅថា terminal alkene នេះបាទគេហៅថា terminal alkyne បាទគឺវាអាចមានលក្ខណៈជាអាស៊ីតខ្លាំងជាងបើសិនជាវាយើងគិតរឿងអាស៊ីតបាសបាទជាង arsen ហើយនិង alkan បើ geometry របស់វាគឺ linear គឺរៀបស្មើដោយសារវាជា carbon sp បាទ sp hybridize លក្ខណៈរបស់វាគឺ nonpolar ដូចគ្នាបាទគឺអត់មានលក្ខណៈ polar ទេបើប្រតិកម្មដែលវាអាចចូលរួមគឺមានប្រតិកម្ម bow addition reaction មកហើយនឹង oxidative cleavage reaction គឺប្រតិកម្មអុកស៊ីតកម្មបណ្ដាច់មកហើយនឹង acid bath reaction ដូចខ្ញុំនិយាយអញ្ចឹងហើយដោយសារ carbon terminal នឹងមាន proton hydrogen 1ហើយមានលក្ខណៈ acid បាទគឺវាអាចបោះបង់ដូច្នេះវាអាចចូលរួមប្រតិកម្ម acid bath អញ្ចឹងគេបញ្ជាក់ថាterminal alkene are usually acidic hydrogen ចុងខ្សែនឹងគឺរបស់គឺមានលក្ខណៈជាអាស៊ីតបាទគឺវាមានលក្ខណៈជាអាស៊ីតដូច្នេះគឺវាអាចចូលប្រតិកម្មជាមួយនឹងអាស៊ីតបាសបានហើយអញ្ចឹងបញ្ចប់មេរៀនទៅនឹងចុះ